សូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូន Brother and Sister ទាំងអស់គ្នាពិសេសអ្នកតែងតែតាមដានគាំទ្រនៅព័ត៌មានបច្ចេកវិទ្យាជួបជាមួយនឹងខ្ញុំបាទ Valorant សារជាថ្មីនៅក្នុងវីដេអូថ្មីហើយក្នុងវីដេអូនេះដែរខ្ញុំបាទក៏បានធ្វើការពំនាំនិងដកស្រង់មកនៅព័ត៌មានអំពី Smartphone ចេញថ្មីរបស់ក្រុមហ៊ុន Samsung វាគឺជាទូរស័ព្ទដៃកម្រិតថវិកាស្ថិតក្នុងត្រកូល A គឺ Samsung Galaxy A12 បាទអញ្ចឹងវាមានរូបរាងស្អាតគួរសមជាមួយនឹងកាមេរ៉ាខាងក្រោយដល់ទៅ4គ្រាប់អេក្រង់ប្រភេទដំណក់ទឹកថ្មយៈដល់ទៅ 5000 មីលីអាំពីម៉ោងឯណោះអញ្ចឹងវាកាន់ភ្លើងបានយូរក៏ដូចជាវាទំនងក្នុងការប្រើប្រាស់បាទអញ្ចឹង smartphone នេះគឺវាស្អាតគួរសមក៏ដូចជាមានលក្ខណៈសម្បត្តិហ្នឹងគឺវាល្អគួរសមមុននឹងចូលដល់ការបង្ហាញអំពី spec និងលក្ខណៈសម្បត្តិរបស់វាសូមបងប្អូនអ្នកមកថ្មីកុំភ្លេចចុច like ចុច Sub និងដាក់សញ្ញាកណ្ដឹងម្នាក់1ម្នាក់2ផងដើម្បីតាមដាននៅព័ត៌មានថ្មីៗស្ដីពីតម្លៃទូរស័ព្ទដៃនិងទូរស័ព្ទដៃចេញថ្មីជារៀងរាល់ថ្ងៃយើងដឹងហើយថា Galaxy A series របស់ក្រុមហ៊ុន Samsung គឺជា smartphone ដែល Samsung លក់បានដាច់ច្រើនជាងគេដោយសារតែវាជា smartphone ដែលស្ថិតក្នុងតម្លៃរាងធូរថ្លៃជាងត្រកូល S និងត្រកូល Note ហើយថ្មីៗនេះក្រុមហ៊ុន Samsung បាននាំយកមកនៅ smartphone Galaxy A12 មកលក់ជាផ្លូវការនៅក្នុងប្រទេសរបស់យើងហើយវាមានរូបរាងគឺវាស្អាតគួរសមជាមួយនឹងកាមេរ៉ាខាងក្រោយដល់ទៅ4គ្រាប់ហើយអេក្រង់ខាងមុខជាប្រភេទ Infinity V ឬយើងហៅថាដំណក់ទឹកបាទសម្រាប់អេក្រង់របស់វាគឺមានទំហំធំដល់ទៅ 6.5 អ៊ីនជាមួយនឹង resolution ហ្នឹងគឺ HD+ កាមេរ៉ាខាងមុខមានទំហំ 8 megapixel aperture 2.2 បាទជាប្រភេទកាមេរ៉ា AI ថតរូបភាពបានស្អាតក៏ដូចជាមានមុខងារ edit ជាច្រើនសម្រាប់កាមេរ៉ាខាងក្រោយរបស់វាគឺមានដល់ទៅ4គ្រាប់ឯណោះបាទគឺ 48 megapixel ជា lens goal 5 megapixel ជា ultra wide 2 megapixel ជា telephoto និង2 megapixel ទៀតជាប្រភេទ depth sensorវាអាចថតវីដេអូបានដល់ត្រឹម 1080 និង 30 frame ទាំងកាមេរ៉ាមុខនិងកាមេរ៉ាក្រោយហើយសម្រាប់ប្រព័ន្ធប្រតិបត្តិការវិញវាមាន RAM ទំហំ 4GB ជាមួយជម្រៅអង្គផ្ទុកទិន្នន័យគឺចាប់ពី 32GB ដល់ 128GB Samsung Galaxy A12 វារត់ទៅលើ Android 10 chipset ជាប្រភេទ MediaTek MT6765 Helio P35 ទំហំ 12nm CPU Octa-core 12GHz និង GPU ប្រភេទ PowerVR GE8 ហើយសម្រាប់កម្លាំងម៉ាស៊ីនប៉ុណ្ណេះយើងនៅតែអាចធ្វើការលេងហ្គេមដែលមាន graphic ធំៗដូចជា PUBG Free Fire Mobile Legends Win Glory Rule of Survivor ឬមួយក៏ game ដែលមាន graphic ធំៗផ្សេងៗបានប៉ុន្តែទោះបីជាវាមិន smooth ខ្លាំងក៏វាអាចកំដរយើងបានដែរហើយថ្មរបស់វាដល់តែ 5000 មីលីអាំពីម៉ោងឯណោះអញ្ចឹងវាធំមែនទែនសម្រាប់ការប្រើប្រាស់ហ្នឹងគឺបានយូរអង្វែងហើយតម្លៃរបស់វាហ្នឹងគឺត្រឹមតែ$179ប៉ុណ្ណោះអញ្ចឹងវាថ្មីប្រអប់គាស់កេះមានធានាមួយឆ្នាំពីក្រុមហ៊ុនតែម្ដងអញ្ចឹងទូរស័ព្ទនេះខ្ញុំគិតថាវាជា smartphone មួយដ៏ទំនងដែរសម្រាប់បងប្អូនយើងដែលគាត់ស្រឡាញ់ brand Samsung ហើយមានលុយតិចតួចចង់បាន smartphone ដែលថតរូបភាព selfie ស្អាតក៏ដូចជាកាមេរ៉ាក្រោយបានដល់ 48 megapixel នោះបាទអញ្ចឹងយើងអត់សូវឃើញមាន smartphone ក្រុមហ៊ុន Realme Oppo ទេសម្រាប់ការបំពាក់កាមេរ៉ាធំៗហើយដាក់លក់តម្លៃក្រោម$2ដូចជា Galaxy A12 នេះបាទអញ្ចឹងវាទំនងដែរសម្រាប់គ្នាយើងដែលចង់បាន smartphone ចេញពីក្រុមហ៊ុន Samsung ហើយមានលុយត្រឹម$179អញ្ចឹងអាចធ្វើការទិញ smartphone នេះបានដោយសារតែវាមិនអន់ណាស់ហើយក៏វាមិនល្អខ្លាំងណាស់នោះដែរគឺវាល្មមសម្រាប់ការប្រើប្រាស់ទូទៅរបស់យើងបាទកាន់ភ្លើងបានយូរអញ្ចឹងថតរូបភាពបានល្មមបាទអញ្ចឹងសម្រាប់អ៊ំចាស់ចាស់ក៏ដូចជាអ្នកដែលគាត់មិនសូវមានតម្រូវការច្រើនគឺជាយកទៅប្រើប្រាស់គឺល្អប្រើបាទអញ្ចឹងវីដេអូរបស់ខ្ញុំក៏សូមធ្វើការបញ្ចប់ត្រឹមហ្នឹងសូមគោរពជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយបន្តបន្ទាប់ទៀតបាយបាយ